បរោះវ័យចំណាស់ម្នាក់ស្រវឹងស្រាដើរប្រាប់គេឯងថាទៅបួសបែរជាអ្នកភូមិប្រទះឃើញលងទឹកស្លាប់ទៅវិញបរោះវ័យចំណាស់ម្នាក់ក្រោយពីផឹកស្រាស្រវឹងបានដើរប្រាប់អ្នកភូមិថាខ្លួននឹងទៅបួសស្រាប់តែដល់រសៀលថ្ងៃទី21ខែតុលាឆ្នាំ2015ម្សិលមិញនេះក្មេងឃ្វាលគោក៏បានប្រទះឃើញបរោះវ័យចំណាស់នោះស្លាប់អណ្ដែតទឹកបឹងទៅវិញលោកវរៈសណៃតូសេងសុជាតិអធិការនគរបាលស្រុកស្អាងបានឲ្យដឹងថាសពជនរងគ្រោះត្រូវបានគេប្រទះឃើញស្លាប់នៅចំណុចបឹងអូរកំបុតស្ថិតនៅក្នុងភូមិពីមសាលាឃុំស្អាងខេត្តកណ្ដាលជនរងគ្រោះបានមានឈ្មោះផនម៉ាក់ភេទប្រុសអាយុ46ឆ្នាំបើតាមប្រភពពីប្រជាពលរដ្ឋបានរៀបរាប់ឲ្យដឹងថាជនរងគ្រោះគឺជាមនុស្សស្រវឹងខួបផឹកស្រាជាប្រចាំលុះមកដល់ថ្ងៃទី19ខែតុលាឆ្នាំ2015ជនរងគ្រោះក៏បានផឹកស្រាស្រវឹងហើយបានដើរចេញពីរោងស្នាក់នៅរបស់ខ្លួនទៅដល់ខាងលិចភ្នំស្អាងហើយក៏ទិញស្រាផឹកទៀតក្រោយពីផឹកអស់ស្រាហើយជនរងគ្រោះបានប្រាប់គេឯងថាខ្លួននឹងទៅបួសហើយបួសនៅវត្តលិចរួចក៏ដើរចេញបាត់ទៅលុះរំលងបាន2ថ្ងៃស្រាប់តែមានការភ្ញាក់ផ្អើលដោយប្រទះឃើញជនរងគ្រោះដេកស្លាប់អណ្ដែតទឹកតែម្ដងនៅចំណុចកាត់ហេតុក្រោយកាត់ហេតុសមត្ថកិច្ចក៏បានចោះអន្តរាគមន៍និងធ្វើកសលវិច័យទើបឃើញថាជនរងគ្រោះបានស្លាប់ដោយសារតែការលង់ទឹកហើយបានប្រកាសសាកសពជូនទៅក្រុមគ្រួសារដើម្បីធ្វើបុណ្យតាមប្រពៃណី។